ប្រជាពលរដ្ឋនៅស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងដែលជាកសិករធ្វើស្រូវប្រាំងនិងវស្សាមានសេចក្តីរីករាយសប្បាយចិត្តគ្រប់គ្នាគឺដោយសារតែឆ្នាំនេះស្រូវរបស់ពួកគាត់បានទទួលទិន្នផលខ្ពស់ហើយលក់បានតម្លៃថ្លៃទៀតខុសពីបណ្ដាឆ្នាំមុនពួកគាត់លក់បាន900រៀលក្នុង1គីឡូក្រាមខុសឆ្នាំមុនដែលលក់បានត្រឹមតែ600ទៅ700រៀលប៉ុណ្ណោះពួកគាត់លើកឡើងថាមូលហេតុដែលត្រូវលក់បានថ្លៃគឺដោយសារតែបន្ទាប់ពីមានផ្លូវចិញ្ចោពីស្រុកកំពង់លែងទៅកាន់ខេត្តកំពង់ធំធ្វើឲ្យឈ្មោះជាច្រើនបានចុះមកទិញស្រូវដល់លំនៅឋានរបស់ពួកគាត់តែម្ដងហើយឈ្មោះមានច្រើនគ្នាមានរថយន្តធំៗច្រើនគ្រឿងមកតម្រៀបគ្នាចាំទិញទៅបណ្ដាឲ្យស្រូវគាត់លក់បានថ្លៃកាលពីឆ្នាំមុនមូលហេតុដែលលក់មិនបានថ្លៃមកពីឈ្មោះចាំទិញក្នុងស្រុកមានគ្នាតិចហើយបាននាំគ្នាបង្អាក់តម្លៃតាមចិត្តការនោះប្រជាពលរដ្ឋខ្លះពេលស្រូវថោកពេករហូតបានត្រឹម550រៀលទៅ600រៀលក្នុង1គីឡូក្រាមសុខចិត្តទុកចោលមិនព្រមលក់តែម្ដងនាងខ្ញុំលឹមសុនីពីកម្មវិធី60 Buzz